ីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើខសាច់ជ្រូក3ជាន់ជាមួយនឹងពងទាពីយើងមានសាច់ជ្រូក3ជាន់ចំនួនម្ដុំណានេះមួយសាច់ឡង់ល្អហ្មងណាហើយបន្តមកទៀតយើងមានស្ពៃតឿខ្ទឹមក្រហមហើយនឹងខ្ទឹមសយើងចាប់ដាក់នឹងសាច់ជ្រូកស្អាតសិនណាទៀតយើងលាងពពាស្អាតនឹងលកទៅមកស្អាតសិនដាំទឹកសិនបបមកទៀតយើងចាក់ដាំហាន់សាចឥឡូវទឹកពុះហើយយើងចាប់ដាំស្រុះបន្លែបន្ទាប់មកយើងស្រង់វាដាក់បន្លែសិនបន្ទាប់មកទៀតយើងបង់អំបិលចូលបន្តិចហើយយើងដាក់ពពាចូលណាបន្ទាប់យើងចាប់តាមហាន់ស្លឹកខ្ទឹមបន្ទាប់មកទៀតយើងហាន់វាជានេះប្រកាសទៅចូលទៀតណាThank you.
ឆ្អិនហើយឥឡូវយើងស្រង់វាត្រាំទឹកត្រជាក់សិនណាបន្ទាប់មកទៀតយើងចាក់ប្រេងកងចូលទៀតយើងដាក់ខ្ទឹមសចូលហើយខ្ទឹមក្រហមហើយយើងពងវាតទៅក្រៀមល្អហើយឥឡូវខ្ទឹមលីងរបស់យើងបានរួចរាល់ហើយឥឡូវយើងស្រង់ឡើយយើងចាប់ដើមលីងសាច់3ជាន់នេះយើងដាក់សាច់ចូលបន្ទាប់មកទៀតយើងចាប់ដើមបកពងទាស្ករក្រហមអំបិលបន្តមកទៀតចេងទឹកស៊ីអ៊ីវខាប់ឥឡូវយើងចាប់ដាំចាក់ទឹកចូលបន្ទាប់មកទៀតយើងដាក់ពងទាមានខ្ទឹមក្រហមមួយខ្ទឹមសដែលយើងបានបងហើយនោះហើយយើងមួវាតតឡើងខាត់ឡើងក្រហមឆ្អិនហើយឥឡូវយើងចាប់ដើមដួសខដាក់លើបាយឥឡូវបាយខពងទារបស់យើងបានឆ្អិនរួចរាល់ហើយអូយទៅគឺខ្លួនឡើងឈ្ងុយគួរឲ្យចង់ញ៉ាំហ្មងណាឥឡូវយើងដួសបាយមកបន្តមកទៀតខអូយខ្លួនឡើងឈ្ងុយហ្មងណាហើយនេះពងទាញ៉ាំមកញ៉ាំមកបាយបាយ